តូរីតេសជាជនជាតិគូរូបយើងតាមការជិញផ្សាយដេសាព័ត៌មាន CNA នៅថ្ងៃសៅរ៍ទី1ខែសីហាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាវ៉ាក់សាំង COVID-19 របស់រុស្ស៊ីនិងចិនមិនទាន់ផលិតបានសម្រេចផងត្រូវអ្នកជំនាញអាមេរិកចេញមកប្រមានទុកជាមុនបាត់ទៅហើយ អ្នកជំនាញកំពពុផ្នែកជំងឺឆ្លងរបស់សាររដ្ឋអាមេរិកលោក Anthony Fauci បានបញ្បង្ហាញពីក្តីกังวลជំវិញសុវត្ថិភាពនៃវ៉ាក់សាំង COVID-19 កំពុងស្ថិតនៅក្រោមការអភិវឌ្ឍដោយប្រទេសជាច្រើនក្នុងរុស្ស៊ីដែលសុទ្ធសឹងតែធ្លាប់អះអាងថាវ៉ាក់សាំងរបស់ពួកគេនឹងរួចរាល់ក្នុងពេលឆាប់ៗខាងមុខនេះនេះបតាមការជិមផ្សាយដាសារប្រមាន CNA នៅព្រឹកថ្ងៃសៅរ៍ទី1ខែសីហាឆ្នាំ2020មកទស្សនានៅពេលនេះក្រុមហ៊ុនចិនមួយចំនួនត្រូវបានគេមើលឃើញថាកំពុងនាំមុខគេក្នុងការស្រាវជ្រាវនិងប្រគពរជែងអភិវឌ្ឍវ៉ាក់សាំង COVID-19 ខណៈរុស្ស៊ីបង្ហាញ ខ្លួនរំពឹងផលិតបានវ៉ាក់សាំងដំងគេនៅលើពិភពលោកនៅខែកញ្ញាខាងមុខនេះក៏ប៉ុន្តែទោះជាផលិតបានជោគជ័យក៏ដោយក៏វ៉ាក់សាំងរបស់ប្រទេសទាំងពីរនឹងត្រូវប្រឈមមុខការត្រួតពិនិត្យអំពីសវត្ថិភាពពីក្រមជំនាញអន្តរជាតិក៏ដូចជាឧបសគ្គនានានៅតាមបណ្ដាប្រទេសលោកខាងលិចជុំវិញបញ្ហានេះដែរនៅពេលត្រូវបានសមាជិកសភាសុខាថាតើសហរដ្ឋអាមេរិកអាចនឹងប្រើប្រាស់វ៉ាក់សាំងចិនឬរុស្សីដែរឬទេប្រសិនបើប្រទេសទាំងពីរនេះផលិតបានវ៉ាក់សាំងពិតមែននោះលោក Fossi បានបញ្ជាក់ថារឿងបែបនេះនឹងមិនអាចកើត លោកហ្វូស៊ីបានលើកឡើងយ៉ាងដូចនេះថាខ្ញុំសង្ឃឹមថាប្រទេសរុស្ស៊ីនឹងចិនពិតជាកំពុងធ្វើទេវកម្មមុននឹងពួកគេបដិសេធវកម្មឲ្យអ្នកគ្រប់គ្នាតបិតវកម្មដែលมันបានធ្វើទេមុននឹងដាក់ឲ្យប្រាប្រាសគឺជាបញ្ហាមួយដ៏ធំគោបញ្ជាក់ថាបើតាមលោកអានថូនីហ្វូស៊ីសារដ្ឋអាមេរិកកំពុងឈានលឿនទៅមុខយ៉ាងឆាប់រហ័សក្នុងការធ្វើទេវកម្មដោយលោកมันជឿថាប្រទេសដីអាចនឹងផលិតវកម្មបានមុនសារដ្ឋអាមេរិកហើយលោកក៏សង្ឃឹមដែរថាប្រទេសដីនឹងប្រើប្រាស់វកម្មអាមេរិក